ចៃភៀកំពុងតែឈ្លោះប្រកែកស្រាប់តែចៃដនាអីនៅវិញគឺបានបង្រាញ់ MV យ៉ាងสนិតស្នាលជាមួយនឹងលោកសេងមង្គលនៅក្នុងថ្ងៃជាមួយគ្នាបងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងបងប្អូនជាទីគ្រប់រອບអាននៅក្នុងពេលថ្មីថ្មីនេះពែព័ន្ធជាមួយនឹងអ្នកស្រីត្រីដាណាបានបងហោះ MV ដល់គម្ររមួយនៅក្នុងថ្ងៃដែលចៃភៀកំពុងតែឈ្លោះប្រកែកបងក៏មានការចាប់អារម្មណ៍នឹងភ្នាល់អើយ៉ាងខ្លាំងដោយលើក្នុងនោះផងដែរ ដែលចៃភៀកំពុងតែជួបពីនៅក្នុងថ្ងៃទី11ខែ11ឆ្នាំ2022នេះស្រាប់ចៃដាណានៅក្នុងថ្ងៃទី10ពេលល្ងាចបានបង្ហាញអំពីសកម្មភាព MV ថ្មីដែលថតស្គៀកកាយស្និទ្ធស្នាលបំផុតជាមួយនឹងលោកសេងមង្គលដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយអត្តន័យនៃ MV នោះមានចំណងជើងថាគ្មានអ្នកណាអាចកែប្រែចិត្តអូនបានដោយ MV នោះអ្នកស្រីត្រីដាណាបានដើរតួជាមួយនឹងលោកសេងមង្គល យ៉ាងស្និទ្ធស្នាលបំផុតដែលធ្វើឲ្យអ្នកគ្រប់ត្រួតឃើញហើយពុតជារមួលពួររមួលពួរដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត។ពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវអ្នកមេម៉ាយអ្នកមេម៉ាយត្រីណានាដែលត្រូវបានគេស្គាល់ថាគឺជាមនុស្សដែលមានចិត្តធម៌តាំងតែជួយមនុស្សជុំវិញខ្លួននិងរកស៊ីកាក់កបលើមុខចំណួយ។ នឹងមានលយមានឡានវិឡាអង្គរៈឆ្វេងស្ដាំរត់ឆ្វេងឆ្វាយព្រមទាំងມັນធ្លាប់មានប្រវត្តិរឿងអាស្រូវនិងមានការតស៊ូមខ្លាំងនៅក្នុងឆាកជីវិតពោពេញដោយអត្តន័យយ៉ាងណាក៏ដោយស្រាប់តែអ្នកមេម៉ាយកូន3នោះនេះគឺក្រោយពេលដែលលែងលះស្វាមីអ្នកមេម៉ាយកូន3នោះនេះក៏ស្រាប់តែមានភាពស្និទ្ធស្នាលជាមួយនឹងបរិសុទ្ធសង្ហាសេងមង្គលបងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលនៅក្នុងមួយរយៈចុងក្រោយនេះ ក្រៅពីដែរអ្នកស្រីមានទំនាក់ទំនងយ៉ាងស្និទ្ធស្នាលជាមួយនឹងលោកសុីមង្គលនោះធ្វើឲ្យហ្វេនៗជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍ជាមួយនឹងរឿងរ៉ាវរបស់លោកស្រីដោយចឿជាក់ថាលោកស្រីប្រកាសជាមានស្នេហាបែប private ណាមួយជាមួយនឹងលោកសុីមង្គលចាក់ជាមិនខានវិប្រោទថានៅពេលបច្ចុប្បន្ននេះលោកស្រីត្រីដាណាបានបង្ហាញភាពស្និទ្ធស្នាលទៅຫນ້າមុខຫນ້າតាំងតេដឹកដៃជាមួយនឹងលោកសុីមង្គលដាលេង នឹងស្ទើរតែគ្រប់ទីកន្លែងគ្រប់ពេលវេលានឹងមិនត្រឹមតែបំណងមិនត្រឹមតែដឹកដៃទៅទីគ្រប់ទីកន្លែងទេសូម្បីតែថត MV ទូចឫធំក៏អ្នកស្រីបាននាំទៅជាមួយផងដែរនៅពេលនេះផងដែរស្រាប់តែផ្ទុះនឹងការចាប់អារម្មណ៍សាជាថ្មីម្ដងទៀតក្រោយពេលដែលលោកស្រីត្រីរដាបានបង្ហាញ MV នៅក្នុងនោះនៅពេលល្ងាចនៅពេលល្ងាចដែររៀបចំកម្មវិធី ជប់លៀងមួយដែលកម្មវិធីភ្ជាប់ពាក្យរបស់ចៃភៀជាមួយនឹងលោកឈឹមកាកដាដែលបង្កឲ្យមានការចាប់អារម្មណ៍ក្រោយពេលដែលមានរឿងនេះកើតមានឡើងធ្វើឲ្យហ្វេនៗជាច្រើនຕົកអារម្មណ៍ស្ទើរតែមិនបានហើយក៏កំពុងតែរងចាំមើយ៉ាងយកចិត្តទុកដាក់ត្របពេលដែលចែកដំណាឯណេះទំនងជាកំពុងតែបង្ហាញដៃគូស្នេហ៍ថ្មីជាមួយនឹងលោកសេងមង្គលចាក់ជាមិនខានពីព្រោះថាលោកសេងមង្គលក៏ហាក់បីដូចជាដឹកដូចរមោសំក្រឹត ទៅតាមអ្វីដែលแฟนแฟนបាននិយាយដែរពីព្រោះថាលោកសេងមង្គលនឹងចែកដំណានេះមួយរយៈចុងក្រោយបានយកបេះដូងស្មោះយកមកការពៀគ្នាដូច្នេះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like